បងប្អូនទាំងអស់គ្នាហ្នឹងឯងយើងឃើញហើយជាមួយនឹងបងដែលធ្វើការជាពលករនៃនៅម៉ាឡេស៊ីខ្ញុំសូមលើកឧទាហរណ៍មួយនៅករណីនៅប្រទេសកូរ៉េក៏មានបែបហ្នឹងដែរជាមួយនឹងស្ថានទូតខ្មែរដែលចង់អុកឡុកធ្វើបាបជាមួយនឹងបងប្អូនពលករដែលនិយាយពីឬក៏រិះគន់រដ្ឋាភិបាលចំចំបើសិនជាគេមានច្បាប់មានអីឬក៏វីសា F6 ឬក៏មានសញ្ជាតិអាហ្នឹងអត់ជាបញ្ហាទេតែសម្រាប់បងប្អូនខុសច្បាប់អីហ្នឹងឬក៏ចិត្តផុតវីសាអីហ្នឹងគឺវាតែងតែអុកឡុកហើយធ្វើស៊ីហើយអញ្ចឹងតើកាលណាវាអុកឡុកធ្វើស៊ីហើយគឺវាបានប្តឹងប៉ូលីសប្តឹងអីឲ្យចាប់ហើយបើសម្រាប់យើងចិត្តខុសច្បាប់ផងគេចាប់ទៅយើងដឹងខ្លួនយើងថាយើងហ្នឹងបានរីគុណរដ្ឋាភិបាលយើងចូលស្រុកខ្មែរវិញអត់រួចទេអញ្ចឹងបងប្អូនសូមកុំសញ្ញេឲ្យសោះព្រោះកដាស់សញ្ញេហ្នឹងវាមាន3ប្រភេទ3ករណីទី1សញ្ញេទទួលទោសទី2សញ្ញេលះបង់ឈប់ចូលទឹកដីហ្នឹងមួយទៀតទី3សញ្ញេព្រមចាក់ចេញពីកន្លែងហ្នឹងអញ្ចឹងបងប្អូនត្រូវប្រយ័ត្នមែនទែនត្រង់ចំណុចហ្នឹងបើសិនជាបងប្អូនព្រមសញ្ញេចេញគឺស្មើនឹងចប់ហើយអត់មានអ្នកណាជួយឲ្យបានទេហើយអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនបើដើររិះគន់ជាមួយនឹងរដ្ឋាភិបាលហ្នឹងកុំចង់ថាចង់ឯករាជ្យក៏ថាបានដែរប៉ុន្តែត្រូវតែស្វែងរកអង្គការសិទ្ធិមនុស្សឬក្រុមណាមួយដើម្បីជួយការពារសុវត្ថិភាពយើងនៅពេលដែលយើងមានបញ្ហាគេនឹងមានឱកាសបានជួយយើងទាន់ពេលវេលាដូចបងនៅម៉ាឡេស៊ីចឹងគាត់រិះគន់បែបឯករាជ្យហើយរិះគន់បែបឯករាជ្យទៅពេលគាត់មានបញ្ហាគឺផ្ដាច់ខ្សែរយៈឆឹងយើងអត់មានការចូលរួមជុំជែងឬក៏ជួយអីគាត់បានដែរបើសិនជាករណីពេលហ្នឹងណាបងគាត់មានក្រុមឬមានបណ្ដាញឬមានអង្គការសិទ្ធិមនុស្សណាមួយជួយគាត់ណាគឺគាត់អត់ត្រូវធ្វើបែបហ្នឹងឯងគឺគាត់អត់ទទួលសញ្ញេហ្នឹងឯងហើយបើគាត់មិនទទួលសញ្ញេហ្នឹងហើយក្នុងពេលវេលាហ្នឹងគាត់នៅលើទឹកដីម៉ាឡេស៊ីនៅឡើយគឺគាត់អាចមានឱកាសតវ៉ាឬក៏បដូវីសាធ្វើអីបែបណាផ្សេងបានទៀតដែរហើយយើងត្រូវដឹងថារដ្ឋាភិបាលនេះណាមិនដែលមានគំនិតណាមួយចង់អភិវឌ្ឍប្រទេសទេហើយក៏មិនដែលមានគំនិតណាមួយចង់ជួយប្រទេសខ្មែរយើងឯប្រជាជនខ្មែរទេយើងមើលតែប្រទេសថៃណាវាចូលទៅពិភាក្សារាល់ដងវាមិនដែលចូលទៅដើម្បីឲ្យមានប្រយោជន៍ជាតិទេគឺវាចូលទៅគឺវាដាក់តែមួយគត់គឺវាធ្វើយ៉ាងណាឲ្យកុំឲ្យថៃនឹងកុំឲ្យថៃនឹងផ្ដោតកលែងឲ្យប្រជាជនខ្មែរធ្វើបដកម្មឬក៏មានការប្រមូលផ្ដុំអីហើយវាឲ្យចំនួនលុយគេច្រើនណាណាឲ្យគេចំណេញច្រើនណាអញ្ចឹងជាគំនិតដ៏ថោកទាបហើយកំណត់វាមួយថ្ងៃមួយថ្ងៃដើរតាមធ្វើបាបប្រជាជនខ្មែរទេហើយអញ្ចឹងសម្រាប់បងប្អូនខ្មែរដែលចង់ធ្វើការឯករាជ្យឬក៏រិះគន់ឯករាជ្យអីហ្នឹងណាខ្ញុំសូមសំណូមពរឲ្យបងប្អូនស្វែងរកក្រុមឬក៏រកអង្គការណាមួយហើយសម្រាប់ខ្ញុំហើយសម្រាប់ការរកក្រុមនឹងទៀតបងប្អូនត្រូវតែពិនិត្យវិច័យឲ្យមែនទែនជាមួយនឹងប្រវត្តិសាវតាអាហ្នឹងជាចំណុចមួយសំខាន់ដែរអាចនឹងចូលទៅខុសហើយអ្វីដែលសំខាន់ជាងនឹងទៀតគឺបងប្អូនត្រូវដឹងថា CLV គេបានលុបហើយក៏ប៉ុន្តែ CV គេមិនលុបទេយួនវាបានប្រកាសឲ្យប្រជាជនវាដឹងក្តែងក្តែងថាសម្រាប់គម្រោងអភិវឌ្ឍនៅលើទឹកដីខ្មែរនេះណាគឺអត់មានប័ណ្ណមួយណាទេអញ្ចឹងបងប្អូនខ្មែរទាំងអស់គ្នាត្រូវតែដឹងថាគ្រប់យ៉ាងដែលគេបានធ្វើគឺការបង្វែរស្ថានភាពឲ្យកូនខ្មែរឈប់ខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតនៅប្រទេសចម្ប៉ា1091ឆ្នាំគឺវាលេខ1ប័ណ្ណហើយប្រទេសកម្ពុជាក្រោមយើងគឺវាប្រើពេល331ឆ្នាំវាគ្រប់គ្រងឥឡូវវាគ្រប់គ្រងបាន75ឆ្នាំហើយហើយអញ្ចឹងវា400ឆ្នាំជាងហើយហើយនៅខ្មែរកដាលឥឡូវវាបាន4ខែទៀតហើយហើយ4ខែហ្នឹងតិចថាដល់ពេលវាថាអូត្រូវដក CLV ហ្នឹងឯងវាត្រូវបកលអីឲ្យគេទៀតនៅមានច្រើនទៀតណាបងប្អូនអញ្ចឹងអាខ្មែរកដាលយើងនេះមិនដល់100ឆ្នាំទេវានឹងអាលាយអញ្ចឹងខ្ញុំសំណូមពរឲ្យបងប្អូនទាំងអស់គ្នាកុំបាត់នៅស្មារតីកុំបាត់នៅការស្ទុះស្ទាជាមួយនឹងបញ្ហារឿងផែនទីប្រទេសជាតិយើងនឹងផែនដីប្រទេសជាតិយើងនឹងយើងអាចនឹងបាត់ពូជសាសខ្មែរខ្ល้ายតែជាពូជសាសមួយដែលគ្មានផែនទីពូជសាសមួយដែលគ្មានផែនដីខ្លួនឯងពិតប្រាកដនៅសល់តែជនជាតិខ្មែរតែបាត់សញ្ជាតិខ្មែរបងប្អូនហើយបងប្អូននៅប្រទេសកូរ៉េនេះទៀតយើងដឹងថាយើងដើរធ្វើបាតកម្មក្តីយើងតស៊ូមតិក្តីគឺមានតម្លៃគឺមានតម្ងន់ណាស់ជាពិសេសបងប្អូនយុវជនខ្មែរនៅទូទាំងពិភពលោកណាគឺមានតម្ងន់ណាស់បងប្អូនបើមិនអញ្ចឹងគេមិនមែនជាយាមប្រឡប់យើងទេហើយយើងត្រូវដឹងថាអ្វីដែលគេធ្វើនេះណាគឺជាយាមគឺយើងធ្វើហើយយើងត្រូវអញ្ចឹងឲ្យគេព្យាយាមរកវិធីបំបត្តិពួកយើងចោលណាបងប្អូនត្រូវតស៊ូទាំងអស់គ្នាយើងត្រូវដឹងហើយយើងហ៊ានចំណាយជាមួយនឹងថវិកាផ្ទាល់ខ្លួនដើម្បីធ្វើបាតកម្មឬក៏ធ្វើការទាមទារសិទ្ធិអីមួយសម្រាប់ប្រទេសខ្មែរយើងគឺអត់មានខុសច្បាប់អីទេហើយយើងធ្វើដោយមានតម្លៃទៀតហើយយើងអត់មានក្រុមណាឬក៏យើងអត់បានលក់ជាតិដើម្បីមកដើរធ្វើការអបអរឬក៏ធ្វើការទាមទារអីអស់ហ្នឹងយើងអត់បានលក់ជាតិយកមកទេប៉ុន្តែយើងត្រូវដឹងថាប្រទេសខ្មែរយើងឬក៏ពួកអ្នកកាន់អំណាចឬក៏ពួកដែលតាមជាយាមកូនខ្មែរយើងហ្នឹងគឺវាបានលក់លុយជាតិគឺបានលក់ជាតិគឺវាបានបំផ្លាញខ្មែរយើងគ្រប់សពបែបយ៉ាងអញ្ចឹងហើយវាទិញធនធានមនុស្សវាមានទាំងធនធានលុយកាក់វាអាចមានលទ្ធភាពធ្វើបាបខ្មែរយើងបានច្រើនណាស់ប៉ុន្តែប្រជាជនកូនខ្មែរយើងគឺមានតែកម្លាំងសាមគ្គីយើងទាំងអស់គ្នាទេហើយយើងឃើញឯងការដែលគេចាប់គាត់ទៅម្នាក់វាបង្ហាញថាមហិទ្ធិឫទ្ធិរបស់វាគឺខ្លាំងណាស់មហិទ្ធិឫទ្ធិវាខ្លាំងណាស់ខ្លាំងអាម៉េច
quán đã bật chia chôn khăm ai mà nè mà nước thoa mà đa mà nè quán đã riêng côn bật nắng về thân nạn lượt tuộp lượt ấy từ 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 chạm vô máu mình thoa mà đá nó bồng bổn chẳng miên đây thả ca đi côn bao dương miên đầm lại chẳng miên đây thả ca ở đây để dương thua nó cứ thua thở cho đầm bao để việc của vùng ta chử nhá nhầm sổ mọi bồng bổn.